សូមជូនរឿងនិទានផ្កាឈូកក្នុងព្រៃភ្នំរាត្រីភ្លៀងស្រាលមួយសូរស័ព្ទភ្លៀងធ្លាក់ស្ទើរតែស្ងាត់ដូចជាភ្លេងកំណាព្យក្រោមដើមឈើនៃអន្លង់ស្រះដែលកែវវាសនានិងស្រីពេជ្រអង្គុយជាប់គ្នាដង្ហើយតែសម្លៀកបំពាក់បេះដូងទាំងពីរផ្សារភ្ជាប់គ្នាយ៉ាងផ្អែមល្ហែមនិងបេះដូងមិនប្រែប្រួលភ្លៀងបន្តធ្លាក់ជាស្រមោលលើសម្លៀកបំពាក់ពួកគេប៉ុន្តែពួកគេមិនចាប់អារម្មណ៍ទេស្រីពេជ្រស្លៀកអាវក្រហមដួងមាសឆ្នៃខ្ពស់ខោលឿងរលោងសក់វែងខ្មៅរបស់នាងជ្រលក់ស្រាកែវវាសនាគ្រប់អាវខៀវស្រួយរបស់គាត់នៅតែដដែលអ្នកធ្លាប់ស្រមៃថាស្នេហាអាចបន្តក្នុងភ្លៀងបានទេនាងសួរជាស្រែកបន្តិចក្នុងសម្លេងភ្លៀងគាត់ញឹមបើកដៃចូលចាប់ដៃនាងបើស្នេហាជាផ្កាឈូកខ្ញុំនឹងជាអ្នកបន្លឹកវានៅក្នុងភ្លៀងភ្លៀងបន្តធ្លាក់តែចំណងក្នុងចិត្តពួកគេកាន់តែរឹងមាំចំពោះពួកគេភ្លៀងមិនជារឿងរងស្នេហាទេទេពិតជាការប្រទះជួបស្រីពេជ្រនិងកែវវាសនាចង់ក្រងព្រេងភាកចិត្តជាមួយគ្នានាងស្លៀកអាវក្រហមមានរចនាសិល្បៈលើត្រណប់ដូចមុននិងខោលឿងថ្នោតពន្លឺដែលអង្គត់តែមធ្យមសក់ខ្មៅរលោងរបស់នាងរលត់លើស្មាដូចព្រេងនិមិត្តគាត់នៅតែជាបុរសស្លៀកអាវខៀវខ្មៅដដែលមុខមាត់ស្ងប់ស្ងាត់ប៉ុន្តែភ្នែកពោពេញដោយសុបិននៃថ្ងៃស្អែកពួកគេចង់ខ្សែស្រឡាយបុណ្យចូលឆ្នាំជាសក្ខីភាពនៃក្តីសង្ឃឹមក្រោមពន្លឺព្រះអាទិត្យលិចតួអង្គទាំងពីរនិយាយដោយមិនមានពាក្យណាមួយប៉ុន្តែបេះដូងស្ដាប់គ្នាស្រឡាញ់នៅតែជាប់ពាក់ក្នុងលំនាំបេះដូងនិងអក្សរដែលនាងបានអានកាលពីដើមឆ្នាំកន្លងទៅការព្រឹកដ៏ទន់ភ្លន់មួយនៅជាស្រែប្រលិតដោយពន្លឺថ្ងៃព្រលឹមស្រីពេជ្រនិងកែវវាសនាអង្គុយក្រោមស្រមោលដើមឈើធំនាងនៅតែស្លៀកអាវក្រហមចាក់ស្រីនិងខោលឿងដែលសក់វែងខ្មៅរលោងបោះត្រចៀកគាត់នៅតែស្លៀកអាវខៀវខ្មៅកាន់សៀវភៅបុរាណមួយដែលពួកគេធ្លាប់អានសម្ពាធជាមួយក្បែរភ្នែកពួកគេមានក្មេងស្រីម្នាក់ស្លៀកខោអាវពណ៌ក្រហមនិងលឿងដូចម្ដាយកំពុងយកក្រដាសគូផ្កាឲ្យឪពុកម្ដាយសំឡេងសប្បាយរីករាយបំពេញលំនាំនៃព្រឹកថ្មីពួកគេអង្គុយគ្នាដូចក្នុងសុបិនបេះដូងអស់ឧបសគ្គបំពេញដោយសេចក្តីស្រឡាញ់និងក្តីសង្ឃឹមនៅកណ្ដាលព្រៃដែលជាភស្តុតាងនៃស្នេហាដំបូងពេលវេលាបានបង្កើតជាព្រះអាទិត្យថ្មីមួយសម្រាប់គ្រួសារមួយដែលបង្កើតឡើងពីពាក្យស្រឡាញ់ដៃបេះដូងនិងអំណររឿងនេះបញ្ចប់ដោយសុខសាន្តប៉ុន្តែស្នេហានៅតែបន្ត។